អញ្ញាធរផ្ដើមជួសជុលប្រាង្គទី5ប្រាសាទបាគងបន្ទាប់ពីឃើញទ្រុឌទ្រោមខ្លាំងក្រុមអ្នកបច្ចេកទេសនៃអញ្ញាធរជាតិអប្សរាកំពុងជួសជុលពង្រឹងគ្រឹះទូប្រាង្គលេខ5របស់ប្រាសាទបាគងដែលមានសភាពទ្រុឌទ្រោមនិងហានិភ័យឲ្យរឹងមាំឡើងវិញនេះបើតាមព័ត៌មានចុះផ្សាយដោយអញ្ញាធរជាតិអប្សរានៅថ្ងៃទី4ខែមិថុនាឆ្នាំ2024ប្រធានអភិរក្សតំបន់រលួសនៃអញ្ញាធរជាតិអប្សរាលោកសារាយគឹមហូលឲ្យដឹងថាស្ថានភាពរបស់ប្រាសាទលេខ5ស្ថានភាពរបស់ប្រាង្គលេខ5នៃប្រាសាទបាគងមានហានិភ័យខ្លាំងជាពិសេសជញ្ជាំងប្រាង្គគឺគ្រឹះរហូតដល់កំពូលប្រធានអភិរក្សតំបន់រលួសរូបនោះបន្ថែមថាដោយសារតែភាពប្រឈមនឹងគ្រោះថ្នាក់ច្រើនទើបអញ្ញាធរជាតិអប្សរាធ្វើការជួសជុលពង្រឹងរចនាសម្ព័ន្ធប្រាង្គលេខ5នៃប្រាសាទបាគងឡើងវិញដោយត្រូវពង្រឹងរចនាសម្ព័ន្ធឥដ្ឋជញ្ជាំងតួប្រាង្គនិងបិទស្នាមប្រេះនៅតាមជញ្ជាំងដើម្បីការពារជម្រាបទឹកប្រាង្គលេខ5នៃប្រាសាទបាគងបានរងការខូចខាតដោយសារកត្តាអាយុកាលអាកាសធាតុនិងឫសឈើតូចធំចាក់ចូលប្រាង្គប្រាសាទបាគងគឺជាឈ្មោះថ្មីដែលត្រូវបានហៅនៅសម័យកណ្ដាលប្រាសាទនេះផ្សំពីពាក្យប្រាសាទបាគងប្រាសាទមានន័យទីកន្លែងអតិទេពគង់នៅបាទមានន័យថាអ្នកគ្រប់គ្រងលោកអ្នកថែរក្សាលោករីឯពាក្យគង់មានន័យថាគឺជាវត្ថុសម្រាប់បន្លឺសំឡេងឲ្យលាន់ឮរំពងខ្លាំងហើយត្រូវបានអ្នកមានជំនឿលើអតិទេពប្រើប្រាស់ដើម្បីបង្កើតជាសូរសំឡេងដាស់លាន់ឮដល់ពួកអតិទេពទាំងអស់បច្ចុប្បន្នប្រាសាទនេះមានទីតាំងស្ថិតនៅក្នុងភូមិអូឡោកឃុំបាគងស្រុកប្រាសាទបាគងខេត្តសៀមរាបដោយឡែកផ្អែកតាមសិលាចារឹកនៃប្រាសាទនេះមានឈ្មោះដើមថាអន្ត្រេស្វរៈគួរជម្រាបថាការជួសជុលប្រាសាទបាគងត្រូវបានចាប់ផ្ដើមតាំងតែពីឆ្នាំ2002ដោយតទៅនិងប្រាសាទផ្សេងៗទៀតដែលក្នុងតំបន់រលួសហើយការងារជួសជុលប្រាង្គធំនៅជ្រុងពាយុនៃប្រាសាទនេះត្រូវបានបញ្ចប់នៅដើមឆ្នាំ2018ក្រោមកិច្ចសហការរវាងអាជ្ញាធរជាតិអប្សរានិងអង្គការអាល្លឺម៉ង់ក្រោយមកប្រាសាទនេះក៏នៅតែទទួលបានការជួយសង្គ្រោះពីអាជ្ញាធរជាបន្តបន្ទាប់រហូតដល់បច្ចុប្បន្នប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ